សួស្តីបងប្អូនវិលមកជួបគ្នាសាជាថ្មីជាមួយនឹង channel របស់យើងខ្ញុំថ្ងៃនេះខ្ញុំនឹងបង្រៀនបងប្អូនពីរបៀបធ្វើមាន់តុងយ៉ាំដែលគ្រឿងផ្សំមានដូចជាមាន់មួយចំហៀងការ៉ុតប៉េងប៉ោះផ្សិតទឹកត្រីអំបិលប៊ីចេងស្ករដុំស៊ុបខ្នុរដុំតុងយ៉ាំបងប្អូនខ្ទឹមសខ្ទឹមក្រហមក្រូចឆ្មាម្ទេសស្លឹកក្រូចសើចនិងគល់ស្លឹកគ្រៃនឹងខ្ញុំមកដាក់ម្ដងនេះបងប្អូនតោះឥឡូវយើងចាប់ផ្ដើមមើលពីរបៀបធ្វើទាំងអស់គ្នាដែលជាដំបូងយើងចាប់ផ្ដើមធ្វើការដាំទឹកឲ្យពុះសិននេះមាន់របស់យើងបានកាប់ហើយណាយើងកាប់អត់ប៉ុណ្ណឹងណាកុំទូពេកឥឡូវទឹករបស់យើងបានពុះហើយនេះយើងធ្វើការបង់គ្រឿងចូលណាអូខេគល់គ្រៃស្លឹកក្រូចខ្ទឹមសហើយខ្ទឹមក្រហមដាក់ចូលតបមកហើយយើងការដាក់មាន់ចូលហើយយើងក្រូបវាឲ្យពុះចាំយើងបង់គ្រឿងចូលនេះឡើយច្រឡយើងបានពុះនេះrồi tông yam cho nồi một đốngទឹកត្រីនេះដាក់មកស្ពាយបាយចេងយើងដាក់កន្លះស្ពាយបាយស្ករសយើងដាក់មួយស្ពាយបាយសិននេះគឺជាអំបិលយើងមួយចិបប៉ុណ្នេះការដាក់ក្រឹបចូលបែបនេះប៉ុណ្ណឹងស្លវាយើងបានពុះហើយអញ្ចឹងយើងធ្វើការដាក់ពីប៉ោះចូលហើយនឹងផ្សិតអូនដាក់វាឈូររយៈពេលប្រហែលជា3នាទីបានទេឡើង3នាទីនេះ